បើយើងអាលំហូហ្នឹងមិនមែនតំណែងឯងវាអាចជួនជាតិយូរមិនដល់លើទឹកដីយើងថែមទៀតវារងគ្រោះយើងជាជួនភៀតតិចវិញគណាយូនជាង100លានគុនចាំមិនលេងសើចទេតែយូនវាបកកើតមហិច្ឆតារបស់វាហើយថាប៉អណ្ឌូចិនវាចង់លេងបំបាក់នោះអើឡាវកម្ពុជាយើងប្រវត្តិអតីតកាលអតីតប្រសិនមិនយើងមិនគិតប្រងប្រយ័ត្នកន្លែងហ្នឹងគឺជាអហានិភ័យយើងអាចចោលប្រកាន់នរណាមួយទៅក្បត់ឬអីទេជានាមយើងជាអ្នកបដិប្រកាសសង្គមផ្ដោតតម្លៃដែលឯកសារយើងដែលយើងរៀននឹងត្រង់ចំណុចនេះខ្ញុំថាលើកគោបំណងនៃ CLV ហៅថា DTA ប៉ុណ្ណាជាមនុស្សហ៎មនុស្សសាស្ត្រវិជ្ជាធ្វើនយោបាយបែបធម្មជាតិអញ្ចឹងក្នុងនាមយើងជាយុវជនប្រសងហ្នឹងគឺដឹងលើក្នុងសង្គមមិនមែនចំពោះមនុស្ស2 3គ្រាប់ទៅនិយាយសង្គមយើងទាំងអស់គ្នានិយាយស្រីប៉ុន្តែបើលេបបបាក់បាត់វប្បធម៌អរិយធម៌ទឹកដីហ្នឹងហើយអ្នកហ្នឹងក៏មិននៅសុខដែរវារងគ្រោះមុនគេគុណណាណាដូច្នេះគួរតែឲ្យគួរតែយើងទាំងអស់គ្នាជាប្រសងហ្នឹងគួរធ្វើយ៉ាងណាទៀតបើសិនយើងបាត់បង់លៀបសការៈខ្លាចបាត់បង់លៀបសការៈហើយទុកឲ្យជាតិរបស់យើងនឹងកដែងកដោចហើយនឹងមិនមានអណាគេចូលរួមក្នុងការតស៊ូឬក៏មកពីគេចាប់យើងដាក់គុកគេគំរាមកំហែងយើងធ្វើឲ្យលោកមហិនជិញទៀតក្រាកន្លែងនេះបើយើងយល់ធម៌អភិធម្មច្បាស់លាស់មនុស្សបើមានកាសនឹងគ្នាទោះទៅដល់រូងភ្នំណាក៏យើងមានកាសដែរគណាយើងមកយល់ធោះពីសភាវៈពិតមនុស្សកើតឡើងយ៉ាងមានអនិច្ចំទុក្ខអនត្តាព្រះអង្គទ្រង់សម្ដែងបើយើងធ្វើប្រោះមនុស្សសេចក្ដីល្អវានៅមានការមនុស្សល្អមកត្រួតត្រងយើងហើយទោះអ្នកណាមកបៀតបៀនបុណ្យយើងវាត្រួតត្រងវាល្អសង្គមនឹងបើអ្នកអាក្រក់មកចង់ធ្វើបៀតបៀនយើងវាទោះមើលអីក៏វាមើលឃើញដែរកម្មផលជាអ្វីវាបែងចែកដែរអញ្ចឹងបើយើងយល់ធោះពុទ្ធច្បាស់លាស់យើងធ្វើផ្នែកមួយជួយសង្គមជាតិផ្ដល់ប្រឹក្សាប្រទេសជាតិយើងអត់ដែរខ្លាចអញ្ចឹងទេគណៈបើខ្ញុំគណៈវាការជួបបញ្ហានេះជាច្រើនជាបទពិសោធន៍ប៉ុន្តែខ្ញុំគណៈនៅតែធ្វើខ្ញុំគណៈនៅតែបង្ហាញអ្វីអ្វីនៅក្នុងសង្គមជាតិដែលខ្ញុំគណៈមានបើជីវិតយើង40ឆ្នាំបើសិនបើយើងអត់ជួយផ្ដល់ប្រឹក្សាគាត់តែរៀនចោលហ្នឹងទៅអត់ហ៊ាននិយាយស្ដីប្រាប់ប្រជាពលរដ្ឋខ្មែរផងអានេះជាបញ្ហាមួយយើងវាអត់មានឆន្ទៈមនសិការអីទេយើងមានអាកាសអាកាសថាខ្លួនយើងជួយនេះគឺជាប្រយោជន៍រួមបើគេមិនពេញចិត្តឬមិនពេញចិត្តជាសិទ្ធិសេរីភាពរបស់គេប៉ុន្តែអ្វីដែលយើងធ្វើអ្វីដែលយើងតាមប្រកិច្ចនៅក្នុងនាមយើងជាវិជាប្រកើឡើងយើងផ្ដល់ប្រឹក្សាបង្រៀនមនុស្សនិយាយអីហ្នឹងគឺជារឿងមួយជាតាមប្រកិច្ចរបស់យើងកណាយើងអត់ដែរទៅខ្លាចទៅភ័យញាប់ញ័រអីនោះទេបើចំណុចយើងយល់ធម៌ច្បាស់លាស់ជាកម្មខុសជាអ្វីយើងធ្វើសេចក្តីល្អវាសេចក្តីល្អមកត្រទ្រង់យើងបើយើងធ្វើសេចក្តីល្អអាក្រក់នៅក្នុងសង្គមជាតិមានណាគេមើលយើងទេគុណចាស់តែនិយាយទៅខ្ញុំកណាដើរទៅកន្លែងណាក៏មានពពួកញាតិជាច្រើនរាប់អានយើងឃើញយើងផ្ដល់ប្រឹក្សាយោបល់អីយើងជាដើមទៅនឹងជារឿងពីតបកិច្ចរបស់យើងដោយសារយើងមានហៅថាលៀបនៅក្នុងខ្លួនគិតថាផលចំណេញរបស់អញមិនចេញនិយាយទេមិនខ្វះទេប្រសងប៉ុន្តែមានឆន្ទៈតិចណាតិចតិចនៅសារគេមានចិត្តមនសិការបទុជាតិតែហើយយើងដើរសង្គមនេះគឺជាហានិភ័យគេមិនពេញចិត្តជាមួយយើងទេมันពេញចិត្តតែម្ដងប៉ុន្តែសុខថាយើងឈឺចាប់ដែរយើងអត់ឈឺចាប់ទេចុះចរិតយើងអានចរិតខ្មែរបន្តិចប្រវត្តិចរិតខ្មែរខ្លះអានចប់អានចប់ខ្មែរចូលចិត្តសម្រាប់គ្នាឯងខ្មែរចូលចិត្តរៀបការគ្នាឯងដើម្បីផលប្រយោជន៍ខ្លួនឯងកាលនោះខ្មែរយើងរៀបការទៅបារាំងរៀបការទៅស៊ីមដើម្បីផលប្រយោជន៍យោយុយោស័កចុងក្រោយមានអីខ្មែរយើងនឹងអាបកើតជាក្រុមមួយខ្មែរអ៊ីស្រាអែលបាក់បាយប្រទេសក្នុងកັບសម្រាប់គ្នាហ្នឹងបច្ចុប្បន្នដូចគ្នាដើម្បីផលប្រយោជន៍ដើម្បីយុមានអីចឹងកន្លែងនឹងអីគៀបសង្កត់រៀបការទៅនេះទៅនោះទៅពិសេសគឺអាថ្នាក់ក្រោមនឹងខ្លាំងជាងអីទៀតអាជាបញ្ហាសង្គមមួយទាំងអស់គ្នាទាំងថ្ងៃណាមួយដល់កូនយើងដល់ចៅយើងដល់ខ្លួនយើងបានយើងដឹងខ្លួនណាបើយើងមិនដឹងមុនចប់ហើយនេះជាបញ្ហាមួយរួមចំណាយទាំងអស់គ្នាគណៈគណៈឥឡូវបានកន្លះម៉ោងហើយគណៈសុំសួរអំពីដំណោះស្រាយវិញទៀតដំណោះស្រាយតើយើងឃើញហានិភ័យនៃការដាក់មកខេត្តទាំង4តូចនៅក្នុងតំបន់អភិវឌ្ឍប្រទេសទាំង3ហ្នឹងតើដំណោះស្រាយតើយើងគួរតែធ្វើយ៉ាងណាទៀតចំពោះរដ្ឋាភិបាលបានធ្វើអញ្ចឹងហើយយើងគួរដោះស្រាយយ៉ាងណាទៀតគណៈកណាសុំលើកអំពីបញ្ហា CLV ណាតាក់ទងដែលក្តៅកកុកសំបីតែយុវជនសំបីតែមនុស្សមួយចំនួន
ក៏មិនពេញចិត្តដែរមានខ្លះទៅចេញវីដេអូសុំស្នើទៅដល់រាជរដ្ឋាភិបាលគុំទៅសហប្រតិបត្តិការកិច្ចសហការជាមួយវៀតណាមនិងឡាវអីទៀតវាមិនផលចំណេញអីទេវាជារឿងរងគ្រោះនៅការយល់ដឹងពីកិច្ចសហការកម្ពុជាឡាវវៀតណាមហ្នឹងហៅថា CLV នេះគឺជាយោងតាមឯកសារដីក្នុងជំពូកទី1នេះស្ដីពីការអភិវឌ្ឍតំបន់ត្រីកោណទាំង5នៅក្នុងមហាអនុតំបន់មេគង្គសម្រាប់នឹងភូមិសាស្ត្រនៃមហាអនុតំបន់មេគង្គដែលមាន6មាន6ប្រទេសចិនមីយ៉ាន់ម៉ាឡាវថៃកម្ពុជាវៀតណាមមានតំបន់ត្រីកោណចំនួន5ដែលមានកំពុងកិច្ចសហការរវាង3ប្រទេសក្នុងនោះរួមមានទី1តំបន់ត្រីកោណហ្នឹងអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមហៅថា CLV នេះឯងទី2តំបន់ត្រីកោណកម្ពុជាឡាវថៃមានអាត្រីកោនត្រីកោនមាសមីយ៉ាន់ម៉ាឡាវថៃនេះគឺជាចំណុចដែលយើងត្រូវមើលប្រភពឯកសារជាច្រើនយកបបតិកគ្នាឲ្យបានខ្ញុំក៏ថាសន្និដ្ឋានឲ្យហើយទី3ត្រីកោនមាសមីយ៉ាន់ម៉ាឡាវថៃទី4តំបន់ត្រីកោនបៃតងចិនឡាវមីយ៉ាន់ម៉ាទី5តំបន់ត្រីកោនចិនឡាវនិងវៀតណាមនឹងដោយឡែកផ្សេងទៀតហ្នឹងគឺមានតំបន់ត្រីកោនឥណ្ឌូនេស៊ីម៉ាឡេស៊ីថៃអីជាដើមផងដែរហើយតាក់ទងតំបន់ត្រីកោនអភិវឌ្ឍកម្ពុជាឡាវវៀតណាមហៅថា CLV អានេះចូលពីទឹកដីរបស់យើងនេះអានេះយើងនិយាយចំណុចហ្នឹងមុននិយាយពីសៅបដាយើងនិយាយលើពិភពលោកសិនហើយមកសង្ខេបនៅក្នុងតំបន់ត្រីកោនអភិវឌ្ឍកម្ពុជាឡាវវៀតណាមហ្នឹង CLV ហ្នឹងតំបន់ត្រីកោនអភិវឌ្ឍកម្ពុជាឡាវវៀតណាម CLV ហ្នឹងបង្កើតឡើងនៅឆ្នាំ1999គឺពីកិច្ចប្រជុំកម្ពុជានៅទីក្រុងវិញចាន់ដែលដឹកនាំទៅដោយអតីតនេះគឺជាចំណុចអាណាសុំបន្តបន្តិចសិនបញ្ញាទាញមករៀងវាចុះក្រោមសុំចាំតិចនេះគឺតាក់ទងចំណុចនេះពិសេសណាស់យើងត្រូវមើលតាមដានអំពីព្រឹត្តិការណ៍ភាគច្រើនខ្មែរយើងគាត់និយាយប៉ុន្តែគាត់ខ្វះមើលប្រពုពឯកសារលើពិភពលោកតែយើងព្រឹកធីបនេះឯងទៅតំបន់ត្រីកោណអភិវឌ្ឍកម្ពុជានឹងឡាវវៀតណាម CLV នឹងនៅតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាម CLV នឹងបានកើតឡើងបានបង្កើតឡើងនៅឆ្នាំ1999ពីកិច្ចប្រជុំកំពូលនៅទីក្រុងវិញចាន់នឹងដែលដឹកនាំទៅដោយអតីតនាយករដ្ឋមន្ត្រីកម្ពុជានឹងមាននាយករដ្ឋមន្ត្រីហ៊ុនសែនហើយមាន CLV DTA ការអភិវឌ្ឍលើខេត្តចំនួន13នៅក្នុងប្រទេសទាំង3នឹងហើយនៅប្រទេសវៀតណាមហ្នឹងក៏បដោតសំខាន់គឺនៅលើខេត្ត5នៃតំបន់កំពង់រៀបហ្នឹងភាគកណ្ដាលដូចជាខេត្តកង់ទុំខេត្តយ៉ាឡាយខេត្តដាឡាក់ខេត្តដាក់ណងនិងខេត្តបិញភឺហើយនៅក្នុងប្រទេសកម្ពុជាយើងមានចំនួន4ខេត្តខេត្តភាគអេសានហ្នឹងមានខេត្តមណ្ឌលគិរីរតនគិរីនៅស្ទឹងត្រែងនិងក្រចេះហើយនៅប្រទេសឡាវនឹងមានចំនួន4ខេត្តដែរគឺខេត្តភាគខាងត្បូងរួមមានខេត្តអត្តាពើខេត្តសាឡាវ៉ាន់និងខេត្តសេកុងនិងខេត្តចម្ប៉ាស័កហើយគោបំណងនៃ CLV ហៅថា DTA នេះគឺទី1ការសម្របសម្រួលនឹងសម្រាប់ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធកណ្ដាលលើកត្រុសសិនណាហើយទី2ការធ្វើអាជីវកម្មទៅលើសក្តានុពលកសកម្មព្រៃឈើនិងទេសចរទី3ការកសាងធនធានមនុស្សសម្រាប់កសកម្មនិងទេសចរឧស្សាហកម្មពាក់ព័ន្ធនិងឧស្សាហកម្មតូចនិងសិប្បកម្មទៅទី4នឹងការសម្រួលទៅដល់ការលំហូរទំនិញឆ្លងកាត់ព្រំដែនប្រជាជននិងការវិនិយោគឥឡូវគណៈសំនិយាយគោបំណងនៃ CLV DTA ហ្នឹងគឺទី1ការសម្របសម្រួលសម្រាប់ការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធសុខថាខ្មែរយើងរៀបចំហើយឬនៅច្បាស់លាស់នៅឬនៅហ្នឹងទី1ហេដ្ឋារចនាអង់គ្លេសថា structure ច្បាស់លាស់នៅទី2ការធ្វើអាជីវកម្មទៅលើសក្តានុពលនេះកសកម្មព្រៃឈើនិងទេសចរសុខថាយើងយ៉ាងណាដែរនៅតំបន់យើងនឹងព្រៃឈើល្អឋានស៊ូដែលមានខេត្តរបស់យើងល្អល្អហ្នឹងយើងគូគិតយ៉ាងណាអាហ្នឹងជារឿងហ្នឹងអាហ្នឹងគឺជាចំពោះសក្តានុពលមានកសកម្មព្រៃឈើនិងទេសចរយ៉ាងណាយ៉ាងណាយើងគូទៅគិតទៅខេត្តយើងវាជាប់ព្រំដែនជាមួយគ្នាយ៉ាងណាទៅទៅទី3ការកសាងធនធានមនុស្សសម្រាប់កសកម្មទេសចរនិងឧស្សាហកម្មពាក់ព័ន្ធនឹងឧស្សាហកម្មតូចនិងសកម្មសុខថាយើងមានច្បាស់លាស់ដែរឬទេការវិកខ្ចប់ការដាំដុះសុខថាយើងរាល់ថ្ងៃបានប្រមាណភាគរយសុខថាយើងមានជំនាញច្បាស់លាស់ដែរ
រងថ្ងៃវាសាដើមកូនទិញមកវិញណាវាសាដើមកូនឯងបន្លែប្លុកមកយូនប្រហែលកោតយល់គាត់ថានិយាយសួរថាយើងមាននៅមានដែរអាប្របេមាត់ទ្រឹស្ដីនឹងប៉ុន្តែវាមិនទាន់ការពង្រីកច្បាស់លាស់យល់នេះជាបញ្ហាធំគុណចាស់រឿងសម្រាប់កសិកម្មទេសចរឧស្សាហកម្មពាក់ព័ន្ធនឹងឧស្សាហកម្មតូចនឹងសពកម្មសួរថាយូននឹងគេដាំដុះសួរថាប្រមាណយកយកទឹកដីកម្ពុជាក្រៅយើងដាំដុះយកទៅបង្ហាញលើពិភពលោកទៅលក់នេះនឹងគឺជារឿងយើងគិតគូរវិជ្ជាចប់ការមិនមែនយើងចូលទៅដល់ហើយទៅរស់ដោយសារគេយើងមានសិទ្ធិសេរីភាពស្មើស្មើគ្នាបើយើងរៀបចំតួនាទីនេះជាបញ្ហាបញ្ហាធំតែទី4ការសម្របសម្រួលនេះអាលំហូរតំណែងឆ្លងកាត់ព្រំដែនប្រជាជននឹងការវិនិយោគតែយើងមានការអីទ្រុបពិនិត្យច្បាស់លាស់យើងអត់ដឹងទេគាត់ថាដែលយើងគោម្ដងដែលបកកើត CLV ប្រទេសទាំង3នេះយើងមិនបាច់មានប៉ាសពតហ្នឹងរឿងគាត់មានអត្តសញ្ញាណចូលដល់ស្វ័យប្រវត្តិអ្នកខ្លះគេនៅដេកដើរឈរអង្គុយវាទៅជារឿងមួយទៅយើងវារងគ្រោះយើងអត់មានច្បាស់អីមានទ្រុបពិនិត្យអានេះជាបញ្ហាសង្គមមួយយើងព្រួយបារម្ភក្នុងនាមយើងជាពលរដ្ឋខ្មែរយើងកើតលើទឹកដីខ្មែរយល់ខ្ញុំកណាព្រួយបារម្ភបើគោបំណងដែលយើងនិយាយ4ចំណុចទី1យ៉ាងណាទៅយើងនិយាយថាការសម្រាប់ស្រួលការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធយ៉ាងណាតែយើងគិតយ៉ាងណាទៅនឹងទី2ការធ្វើអាជីវកម្មទៅលើសក្តានុពលកសិកម្មប្រៃឈើនឹងទេសចរយ៉ាងណាប្រទេសនីមួយមួយនេះសុខថាគេមានថ្មយើងមានធម្មជាតិយល់យូនដោយសារយកទឹកដីយើងខាងត្បូងកម្ពុជាក្រោមបើយូនអត់មានបានយកទឹកដីកម្ពុជាក្រោមយូនស៊ីថ្មអត់មិនទៅរីកចម្រើនបានទេយល់ខ្លះនិយាយគុនចាអានឹងជារឿងបញ្ហាធំអានឹងសុខថាយើងមានកន្លែងនឹងយើងច្បាស់លាស់ណាគ្រប់គ្រងខ្លួនឯងច្បាស់លាស់ណាយល់អានឹងជាបញ្ហាធំដែលយើងគិតអាហារនិភ័យនេះទៅទី3កសាងធនធានមនុស្សនឹងសម្រាប់កសិកម្មសូថាធនធានមនុស្សយើងមានប្រមាណច្បាស់លាស់នៅកសិកម្មនឹងចេះដាំដុះនៅចេះវិកចំនៅមានតែទ្រឹស្ដីទេគុនចាស់តិចតួចមិនយើងនិយាយថាគេអត់ចេះទេចេះប៉ុន្តែវាមិនទាន់តាមតំបន់ជាមួយយូនបានទេយូនគេដើរលើយើងគេឆ្លាតណាស់យើងនិយាយថាយើងប្រុងប្រយ័ត្នខ្ពស់ក្នុងនាមយើងជាអ្នករៀនសូត្រយើងគាត់ជាបដោះប្រឹក្សាយោបល់ឧត្តមគតិដើម្បីជាតិយើងយើងថាឲ្យប្រុងប្រយ័ត្នសំបីតែសម្ដេចសង្ឃរាជជួនណាក៏លើកថាកុំជឿបរទេសអភិនេស្ក្រមកុំទឹកចិត្តបរទេសជាងខ្លួនយើងអានឹងជាបញ្ហាធំយើងយកមកគិតអានឹងគឺជាចំណុចទៅទី4ការសម្របសម្រួលលំហូរអាតំណែងឆ្លងកាត់ព្រំដែនដូចជាជួននឹងការវិនិយោគបើយើងមានអត់មានការទ្រុបច្បាស់លាស់ទេអូស្ត្រាលីគេមុនឆ្លងដែនវាចូលទៅយើងគាត់នេះវាឆ្លើយតបហ្មងអ្នកឯងមកវៀតណាមមកណាច្បាស់អានឹងច្បាស់អាឆេកអ៊ីនរបស់គេអានឹងច្បាស់ហ្មងសំបីតែយើងក៏ទៅរៀននៅវាអូស្ត្រាលីដែររាជរដ្ឋាភិបាលពីយើងឃើញអ្នកតំណាងអីផ្សេងផ្សេងហ្នឹងឃើញថ្មីថ្មីគេផ្សាយព័ត៌មានយើងគូតែគិតអាហ្នឹងឲ្យច្បាស់លោកបើយើងអាលំហូរហ្នឹងមិនមែនតំណែងឯងវាអាចជួនជាតិយូនមកនៅលើទឹកដីយើងថែមទៀតវារងគ្រោះយើងជាជួនភៀតតិចវិញគឺណាយូនជាង100លានគុនចាមិនលេងសើចទេតែយូនវាបង្កើតមហិច្ឆតារបស់វាហើយថាប៉ាក់អនឌូចិនវាចង់លេងបំបាក់នោះឡាវកម្ពុជាយើងប្រវត្តិអតីតកាលអតីតប្រសិនមកយើងមិនគិតប្រងប្រយ័ត្នកន្លែងហ្នឹងគឺជាអាហារនិភ័យយើងអាចចោលប្រកាន់នរណាមួយទៅក្បត់ឬអីទេជាមានយើងជាអ្នកបដិប្រកាសសង្គមបដិតម្លៃដែលឯកសារយើងដែលយើងរៀននឹងត្រង់ចំណុចនេះខ្ញុំថាលើកគោបំណងនៃ CLV ហៅថា DTA គណៈ